បតិជនចម្ពោះនិស្សិតឬមួយក៏ប្រធានអនុប្រធានដែលត្រូវបានទទួលបាននៅការតែងតាំងជាចំណុចពិសេសហើយក៏ជាបទពិសោធន៍មួយដែរសម្រាប់និស្សិតនៅក្នុងការដកស្រង់បទពិសោធន៍ជាភាពជាអ្នកដឹកនាំនោះអានេះបើតាមការបញ្ជាក់របស់លោកស៊ូសោភីដែលជាប្រធានដេប៉ាតឺម៉ង់ថ្នាក់ឆ្នាំសិក្សាមូលដ្ឋានរបស់សាកលវិទ្យាល័យអាស៊ីអឺរ៉ុបក្នុងពិធីប្រគល់លិខិតតែងតាំងគណៈគ្រប់គ្រងថ្នាក់និងថ្នាក់សំទោសនិងផ្ដល់បានអាហារូបករណ៍ដល់និស្សិតពូកែប្រចាំឆ្នាំមកការពីម្សិលមិញលោកបានគូបញ្ជាក់ដែលថាភាពជានិមិត្តរូបអ្នកមានកិត្តិយសគេឈ្មោះភាពល្បីល្បាញនិងជាគំរូគេនោះគឺផ្ដើមចេញអំពីនិស្សិតពូកែនៅក្នុងការសិក្សាឬក៏ភាពជាអ្នកដឹកនាំឬក៏ខ្លាយទៅជាអ្នកដឹកនាំភាគច្រើនគឺផ្ដើមចេញពីការធ្វើប្រធាននិងអនុប្រធានថ្នាក់ហើយនេះលោកចង់លើកទឹកចិត្តឲ្យពួកគេយកឱកាសនេះស្វែងយល់និងសិក្សាអំពីភាពជាអ្នកដឹកនាំបន្ថែមទៅលើការសិក្សាតាមរយៈការគ្រប់គ្រងនិងធ្វើជាក្រុមជាមួយនឹងមិត្តរួមថ្នាក់ទាំងអស់បើសិនជាមានបំណងប៉ុន្តែចង់ខ្លាចទៅជាអ្នកដឹកនាំបន្ថែមលើនេះលោកបណ្ឌិតជាសុភីបសកលវិទ្យាការនៃសាកលវិទ្យាល័យអាស៊ីអឺរ៉ុបក៏បានជំរុញនិងលើកទឹកចិត្តដល់គណៈគ្រប់គ្រងថ្នាក់និងនិស្សិតពូកែទាំងអស់ត្រូវបន្តចូលរួមនៅក្នុងដំណើរការសិក្សារៀនសូត្រឲ្យកាន់តែសកម្មថែមទៀតនិងមានប្រសិទ្ធភាពខ្ពស់ដើម្បីជាប្រយោជន៍នៅក្នុងការពង្រឹងពុទ្ធិជំនាញកាន់តែប្រសើរក្នុងគោលបំណងអភិវឌ្ឍខ្លួនឯងនិងសង្គមជាតិដោយស្របតាមចក្ខុវិស័យរបស់សាកលវិទ្យាល័យនិងក្រសួងអប់រំយុវជននិងកីឡាគូបញ្ជាក់ដែលថានិស្សិតត្រូវបានប្រគល់លិខិតតែងតាំងជាគណៈគ្រប់គ្រងថ្នាក់បានអាហារូបករណ៍សម្រាប់ពូកែពីលេខ1ដល់លេខ3និងនិស្សិតពូកែសិក្សាស្រាវជ្រាវទៅលើក្រុមជំនាញពីថ្នាក់បរិញ្ញាបត្រដល់ថ្នាក់ឆ្នាំសិក្សាមូលដ្ឋានគឺមានចំនួន316នាក់ក្នុងនោះក៏មានស្រី130នាក់ផងដែរ